Player ម្នាក់នេះគឺជា player coach ដើរ TP ហើយវាយគេមុនដើរឲ្យគេ TP មកហើយវាយគេហើយពេលដែលខ្ញុំវាយងាប់គាត់ក៏បានបញ្ចេញចរិតពិតដាក់ខ្ញុំ តាលុ Sorry, sorry. ដើមរៀមដំបូងខ្ញុំគ្រាន់តែដើររកកន្លែង Verde ណាដើម្បីយកមកត្រៀមហើយឥឡូវខ្ញុំបានដើរ explore នៅក្នុង cave ដែរតែវាអត់មានអញ្ចឹងខ្ញុំដើរពីលើហើយ free cam មើលពីលើតកងវិញមកលឿនជាងអញ្ចឹងខ្ញុំក៏បានដើរអានេះខ្ញុំមិនមែនសំដែងណានេះមែនតើណាខ្ញុំក៏បានដើរទៅហើយខ្ញុំ recall ថាខ្ញុំ recall ទៅវាយនៅ Verde ណាកន្លែង Verde នេះហើយមិនគួរណានឹកស្មានថាខ្ញុំជួបរឿងបែបហ្នឹងហើយខ្ញុំក៏បានធ្វើការដើរ free cam ដើរ free cam ពេញតែហ្នឹងទាំងអស់ហ្នឹងដើម្បីរកកន្លែងវាយ Verde ណាដល់ពេលហើយខ្ញុំដើរដើរកន្លែងនេះគេជួប village អញ្ចឹងមុននឹងមើល villager ហ្នឹងខ្ញុំ free cam មើលសិនឥឡូវយើងដើរទៅមើលនៅក្នុង villager ហ្នឹងតើមានអីគេឥឡូវដំបូងគេខ្ញុំចូលក្នុងផ្ទះសិនថាមាន villager ឥឡូវមើលទៅខ្ញុំឃើញមាន villager អញ្ចឹងខ្ញុំក៏បានគិតថាខ្ញុំនឹង sit home កន្លែងនេះមួយដើម្បីយើងសំណុកមកចាប់វាថ្ងៃក្រោយអញ្ចឹងខ្ញុំក៏បាន sit home នៅកន្លែងហ្នឹងមួយបន្ទាប់ពី sit home ហើយខ្ញុំក៏បានឃើញ iron golem ហើយខ្ញុំក៏បានតេស្តបន្តិចទៅថា iron golem ហ្នឹងតាន់កម្រិតណាមើលទៅវាដូចជាមិនតាន់ទេឥឡូវយើងដើរមើលទៀតកន្លែងនេះខ្ញុំក៏បានដើរទៅមុខទៀតដើម្បីទៅរកកន្លែង Warden ហើយមើលទៅម្ដុំហ្នឹងបែរជាអត់មានទេកន្លែង Warden ក៏ server គេអត់បើកក៏មិនឆ្ងល់ដែរខ្ញុំដើររកមួយថ្ងៃរត់ឃើញកន្លែងនេះក៏អត់មាននិយាយទៅដើររកឡើងពេញហ្នឹងដើរឡើងមួយថ្ងៃហ្នឹងហើយអញ្ចឹងបើអត់ឃើញខ្ញុំទៅមើលក្នុងទឹកម្ដងគេលោកឃើញហើយកន្លែងនេះដោយសារឃើញអាកន្លែងម៉ាញកន្លែងរថភ្លើងកន្លែងផ្លូវរថភ្លើងខំដីអញ្ចឹងខ្ញុំក៏ជីកទៅដើម្បីមើលថាមានអីគេខ្លះមានសភៅមានអី enchant អីនៅក្នុងហ្នឹងវាអាចមាន enchant ល្អល្អឥឡូវយើងបានមកដល់ហើយអញ្ចឹងយើងដើរមើលដល់គ្នាថាវាមានអីគេខ្លះបន្ទាប់ពីដើរមើលហើយខ្ញុំក៏បានឃើញឆេះមួយខ្ញុំក៏បានទៅបើកឆេះហ្នឹងមើលទៅក្នុងឆេះហ្នឹងគឺមាន Apple តែមួយអញ្ចឹងអត់ប្រយោជន៍ទាំងអស់ក្រៅពីហ្នឹងឥឡូវខ្ញុំក៏ត្រូវការ cobweb ដែរអញ្ចឹងខ្ញុំក៏ធ្វើការក្រាស់កត្រៃដើម្បីមកជីក cobweb មើលទៅ cobweb កន្លែងនេះគឺច្រើនមែនទែនកន្លែងនេះឆេះមានតែ Apple ណាអត់មានអីហ្នឹងដល់ជីកតែ cobweb បានតែការតែ cobweb cobweb ច្រើនទៀតកន្លែងនេះក៏មានមើលមុខមកមានទៀតដុំនេះអត់មានអីណាមានខេវអូឆេះមើលបើកមើលមានអីគេចុយកន្លែងនេះមិនមកក្រោយវិញអូ efficiency 5យកអែមដូងអីនេះវិញមកបកឲ្យហើយបកឲ្យហើយមកជួយទុកចេះអាប៉ែនោះវាយគ្នាចំឃើញគេវាយគ្នាតិចគេមានកម្មវិធីអីឥឡូវសាក់ TP ទៅគេមកអាសេបដល់ប៉ែនេះចុយយូរមែនអាសេបគេពងធ្វើស្អីគេវាយគ្នាមករហូតអូឈប់វាយអីអូបែបគេវាយគ្នាមិនសួរតអន្តរាគមហ៎តលេងចង់ដឹងមើលគេវាយគ្នារឿងអីចំធ្វើអីណាចុយអាប៉ែនេះវាយយកវាយយកអីវាយខុសទៀតឯងអត់អីអត់អីទេចាំមើលចេញពីក្នុងផ្ទះហើយអាប៉ែនេះមានតិចនិចវាយល្អមែនតើឥឡូវនេះចាំមើលតិចនិចវាយរបស់គាត់ថាគាត់មានតិចនិចវាយឡើងមិនហើយអ្នកណាខ្លះដែលវាយ style ដូចគាត់ដែល server យើងអត់មានខំបាដល់ពេលវាយទៅ style ដូចគាត់ឥឡូវចាំមើលទាំងអស់គ្នា អូចប់បាត់ហើយចប់បាត់ហើយ។ ហើយកន្លែងនេះក៏ខ្ញុំផេះគឺវាវាយខ្ញុំបែកមក totem សាំដល់ក៏កន្លែងនេះ ទៀតឯងអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន។ ដល់ថ្នាក់នៃកូពីគេបាញ់ហើយ មើលទៅខ្ញុំអស់សង្ឃឹមណាប៉ែហ្នឹងមែនតើអញ្ចឹងអត់ដឹងនិយាយអីហើយខ្ញុំក៏បានគិតកម្រងសិនឥឡូវដោយសារតែគាត់លេងម៉េះអញ្ចឹងខ្ញុំបានដើរមកវាយអាស្លឹកអស់នេះដើម្បីកុំឲ្យគាត់ម៉េះខ្ញុំត្រូវហើយមើលទៅអាប៉ែហ្នឹងគួរឲ្យសាំមែនតើអាប៉ែហ្នឹងលេងញយខ្ញុំស្អប់ចរិតហ្នឹងហ្មងអ្នកនេះស្អប់ដូចខ្ញុំអត់ចរិតគាត់បើលេងថាអត់វាយថាអត់វាយទៅហើយមកវាយគេមុនហើយរត់ចូល lane ហូចអញ្ចឹងធុញហ្មងស្អប់ហ្មងហើយរឹកនេះ។ ឥឡូវមកមើលប៉ែនេះវាយម៉េះខ្ញុំមើលវាយអត់ត្រូវដោយសារខ្ញុំដាក់ទឹកឈើវាយទៀតវាយទៀតវាយទៀតអាយ៉ាចូលអត់ត្រូវទៀតប៉ែមែនកន្លែងនេះដោយសារតែសាំពេកខ្ញុំក៏បានទៅសេថា run ហើយក៏តបមកវិញថាយ៉ាដោយសារគេគាត់តបមកវិញថា slow គាត់យកលេសអញ្ចឹងខ្ញុំសរសេរថាកុំ run ដោយសារតែអាប៉ែហ្នឹងនៅតែក្នុងរូងអញ្ចឹងខ្ញុំក៏ប្រើក្បាច់បញ្ឆោតឆ្កែឲ្យចេញពីរូងបញ្ឆោតឆ្កែឲ្យចេញពីផ្ទះហើយយើងតាក់ឆ្កែហ្នឹងយកហ្មងឥឡូវនេះបានសម្រេចហើយឆ្កែកំពុងតែជាប់អន្ទាក់ហើយមិញនេះខ្ញុំដាក់អន្ទាក់អត់ចំកឆ្កែអញ្ចឹងឆ្កែក៏រត់រួចឥឡូវឆ្កែក៏បានគប់វិនឆាច់មកឌឺអញ្ចឹងខ្ញុំក៏បាននិយាយទៅយើងបញ្ឆោតហើយយើងដាក់ចំណីបោះអាចឲ្យវាជាមួយវាមករើសអាចឡើយខ្ញុំបោះអាចដាក់មុខខ្ញុំជាមួយតិចទៀតវាឃើញអាចវាមកតែវាឃើញខ្ញុំនៅហ្នឹងអត់ហ៊ានទេអត់ហ៊ានទេជាមួយខ្ញុំបោះអាចពេលវាតិចទៀតវារត់មកស៊ីអាចហើយជាមួយឥឡូវវាពងផឹកទឹកផឹកអីទៀតឆ្កែមកស៊ីអាចអញ្ចឹងខ្ញុំទៅពីក្រោយមកមើលដាក់ទៅដល់សពងប៉ោះអញទៅណាអូនេះនេះអើឆ្កែចេញទៅរួចទៅលួចអាចបាត់ហើយមិញអឺចប់ហើយទុកអាចប្រហែសអឺគ្នាយើងកុំទុកអាចប្រហែសយ៉ាឆ្កែលួចស៊ីអញ្ចឹងចាំមើលវាយតែអាប៉ែនេះអើយចេញមកឥឡូវមិញវាមកលួចអាចអីចឹងខ្ញុំដាក់អាចទៀតសិនដាក់អាចទៀតសិនមកឡើយមកឡើយឥឡូវខ្ញុំដាក់អាចទៀតសិនមកស៊ីអាចមកស៊ីអាចឡើយមើលឆ្កែឃើញអាចបានទេអឺប៉ាច់អត់មកស៊ីអាចទេអត់មកស៊ីអាចទេមកឡើយមកឡើយខឹងហើយខឹងហើយយើងដាស់កំហឹងដាស់កំហឹងសัตว์មកឡើយមកខឹងហើយគេទៅយកវិនឆាយទៅយកវិនឆាយមកឡើយចេះយូរម៉េះយូរម៉េះយូរម៉េះអាយ៉ាអាយ៉ាមកកាន់ជួយកាន់ឆ្អឹងមកអើយឆ្កែមិញពំឆ្អឹងមកចង់ដោះដូរមិនអាចមែនអឺទៅបាត់ទៀតនិយាយទៅធុញមកវាយនៅក្នុងផ្ទះចេញមកអត់ព្រមចេញអត់ព្រមចេញអើយតប៉ែមែនបោះអាចដាក់នេះឲ្យបោះអាចដាក់នេះមកឲ្យមកស៊ីអាចមកស៊ីអាចដាក់ដល់បោះអឺទៅវិញមកទៀតណា តាលុ Sorry, sorry. ឥឡូវដោយសារតែបាក់ពេកអញ្ចឹងខ្ញុំក៏មកពួនដើម្បីទៅផ្ទះហ្នឹងខ្ញុំមានគោលបំណងមួយគឺទៅយកប៉ែលដើម្បីជីកជុំវិញដីដើម្បីឲ្យវាផុងទៅវារត់អត់រួចទេអញ្ចឹងខ្ញុំក៏បានទៅយកប៉ែលឥឡូវយើងយកប៉ែលហើយឥឡូវឆ្កែក៏បានចេញពីទ្រុងដែរអញ្ចឹងយើងក៏មកតាក់ឆ្កែអញ្ចឹងខ្ញុំបញ្ឆោតឆ្កែឲ្យចេញក្រៅរូងហើយខ្ញុំតាក់យកមកឥឡូវនេះខ្ញុំចាប់ដើមតាក់អីឆ្កែចាប់ដើមស្លន់អីរត់អីរត់អីអឺរត់រួចជាប់អីជាប់តាក់អីខ្ញុំដាក់កជាប់អីអូឈឺយកអេកប្រិជាយ៉ាដូរកាន់ទៅវិញដាក់ប្រយជ Yes ទីបំផុតតាក់ឆ្កែបានសម្រេចឥឡូវយក item យក item លឿនវាមកវិញឡើយអឺទៅចូលដីណាលឿនលឿនលឿនអាប៉ែមកវិញឡើយ។ អូយម៉ែ item ចុះអ៊ុម៉ែម៉ែម៉ែទៀតអឺអាអឺអានោះយកខ្ទេចអើយតប៉ែម៉ែអឺខោខោអប៉ែនេះមកដល់យកខ្ទេចអឺបានអាវបានអាវ pickaxe អូអូ pickaxe អឺស្អីគេស្អីគេនេះបានស្អីគេអូបីជើងបីជើងស្អីគេនេះបានវិញមកអូទៀតស្អីគេនេះបូបូបូអូយកបូអូអែមអែមអែមបូទេអឺប៉ុណ្ណឹងបានប៉ុណ្ណឹងបានរត់រត់រត់ជាងរត់រត់អើយតាក់ឆ្កែបានសម្រេចហើយបានសាច់ឆ្កែស៊ីហើយតែស៊ីអត់តាន់គេមែនប៉ែមកវិញប្រមោកខ្ទេចខ្លួនគេតានីអត់មានអីដែរចឹងទៅផ្ទះទៅផ្ទះទៅផ្ទះ OK អ្នកនរគ្នារឿងហ្នឹងគឺវាបែបហ្នឹងហើយនេះគឺជារបស់ដែលខ្ញុំទទួលបានមានដូចជាបិជើងមេសកអាវនិយាយទៅកអាវមួយឈុតដាវ pickaxe និយាយទៅឬអត់តាន់គេអើយសាំមែនសាំអាប៉ែនោះមែនវារើសលឿនពេកសាំមែនតប៉ែមែនហើយអាប៉ែហ្នឹង chat មកសុំ item វិញរហូតនោះ chat មកទៀតយើងកុំតបយើងកុំតបវា chat មកទៀត chat មកទៀតឥឡូវយើងលេះហ្គេមមកលេះហ្គេមមកឥឡូវវីដេអូហ្នឹងមានប៉ុណ្ណេះគ្នាយើងយោគ្នាយើងមុននឹងបញ្ចប់ហ្គេមយើងមកមើលការ PVP សិនឥឡូវយើងមក PVP និយាយគ្នាលេងតិចឥឡូវអាប៉ែនេះមើលទៅតំណងខ្លាំងណាស់មាន cosmetic មានអីច្រើនណាអា cosmetic ក៏ខ្ញុំមានដែរតែខ្ញុំអត់ដាក់វាយអាប៉ែនេះលេងចុយចុយអ៊ុយអែមចុយម៉ែមួយ Cambo អូ fuck ឥឡូវអ្នកនរគ្នាអាចតាក់ទងខ្ញុំបានអឺ Discord ហើយ Telegram ខ្ញុំដាក់នៅក្នុង description ហ្នឹងអាចមានចម្ងល់អីឬក៏ចង់និយាយថាអាច chat មកលេងបានណាខ្ញុំដាក់នៅក្នុង description ហ្នឹងចុចមើល description ខាងក្រោមមកមានតាំង IP server និង Discord ដែលខ្ញុំដាក់អាប៉ែនេះអែមមែនណាហើយខ្ញុំឌីងាប់អូយអូអាប៉ែនេះខ្លាំងណាស់អាប៉ែនេះវាយដូច hack ឯណាអើយ easy ឥឡូវយើងទៅម្នាក់ទៀតនេះឥឡូវនេះយើងម្ដងម្នាក់ទៀតហើយឥឡូវចាំមើលមើលណាគេចុយអត់ឃើញមនុស្សណាឆាំងតិចពេកអូឆាំងតិចពេកចុយ AI dance ស្អីគេនេះឥឡូវនេះយើងវាយឲ្យនេះតិចយើងដាក់អារម្មណ៍ដាក់អីតិចចិត្តព្ជាងវាយតិចមកដូចយើងចិត្តជាងរៀនហ្វាច់ចុយអូ slow slow inner slow រត់ហើយឥឡូវឆ្វេងស្ដាំឆ្វេងស្ដាំមកកុំឲ្យគេវាយយើងត្រូវវិញយើងណានេះពេលវាយចុច W W A D W A D S បានហើយយើងចុចធ្វើម៉េចយើងចល័តគ្នារហូតណាដើម្បីឲ្យគេវាយអត់សូវត្រូវឥឡូវអានេះខ្ញុំគ្រាន់តែមក PVP លេងលេងខ្ញុំមិនមែនអ្នក PVP ខ្លាំងអីទេអូ heal ហើយបែរនេះ slow នេះងាប់ឥឡូវយើងត្រឡប់ទៅម្នាក់ទៀត OK ឥឡូវយើងមកដល់ម្នាក់ទៀតមើលបែណាគេខ្ញុំដល់រៀបគីបាញ់មកសួរលេងចុយដែលអើវាយមកឯងទៀតណាចុយចុយចុយវាមិនដែរអាប៉ែនេះអាប៉ែនេះ hack មែននេះចាំមើលគាត់វាយតែនេះខ្ញុំ Cambo យក Cambo យកគាត់វាយអត់តាន់ចុយអាប៉ែនេះ hitbox ធំវាមិនដែរឥឡូវយើង Cambo យកកុំឲ្យគាត់មានឱកាសវាយយើង Yes slow អូខ្ញុំ slow sorry sorry ទៅទៀតទៅទៀតទៅទៀត OK អាពេលយើងរត់ជុំវិញអញ្ចឹងគេវាយអត់ត្រូវណាយើងបោក speed ទៀតវារត់លឿនទៀតអញ្ចឹងយើងរត់កិច្ចដាវគេមកជាវាយសោះត្រូវគ្នាធ្លាក់ទឹកដៃអត់មិនធ្លាក់អន់មកអុយអុយអុយងាប់ងាប់ងាប់កុំកុំកុំ Cambo វិញ Cambo វិញអាពេលយើងឡូអញ្ចឹងយើងបាច់គ្រឺតគេមួយស្មាទេយើង Cambo យកឲ្យគេដាច់គ្រឺតយើងឥឡូវដូចនិយាយដើរដើរហ្នឹងអ្នកនេះអាច chat មកលេងខ្ញុំបានឬក៏សួរអីក៏បានដែរអាចសួរខ្ញុំបានបើខ្ញុំដឹងខ្ញុំនឹងប្រាប់ឬក៏ចង់លេងជាមួយខ្ញុំអីបុក team លេងដែរពងអត់គ្នាលេងលេងតែឯងអត់ស្តុកចង់មក link អា link Discord អីនៅក្នុង description ណាខ្ញុំដាក់ឈ្មោះខ្ញុំមកខ្ញុំដាក់ខាង Facebook ដៃមកចប់មកអាប៉ែនេះតាន់ហើយវាយអត់ឈឿណា ដាក់វាដាក់សម្ពាធលើវាកុំឲ្យវាតដៃយើងនេះពេកនៅក្នុងអង្គរបាក់វាយនេះយើងមានអារម្មណ៍ថាយើង lag តិចតិចហើយណាមួយប៉ាប៉ែរត់ទៅចូល land ទៅប៉ែមែនចុយចុយចុយប៉ែនេះ spam apple ហ្នឹងអត់បានតដៃហ៎ អាយ៉ាបាត់ដាវបកកាច់ច្រឡំអ្នកនេះអាចសុំ resource page ខ្ញុំក៏បានដែរថាអានេះវាស្រួលលេងស្រួលមើល Apple ស្រួលអីហ៎ហើយថតធំអីទូចឹងស្រួលកុំឲ្យបាំងអើយអាប៉ែនេះអាយូវែងម៉ែដាក់សម្ពាធលើវាតិច ដាក់សម្ពាធតិចដាក់សម្ពាធអូខេឈ្នះហើយឥឡូវនេះចូលដល់វគ្គថ្មីឥឡូវខ្ញុំបាក់ hitbox លេងម្ដងស្រួលមើលចុយអានេះទៀតអើយតប៉ែមែននិស័យមែនជួយជួយមកជួយអានេះអាប៉ែនេះសាខ្លាញ់ជាងមុនឲ្យវាយកុំឲ្យតដៃយើងបានច្រើនពេកដាក់យកមកខ្ជិលទុកច្រើន គឺយើងបាច់អាបែងឆ្លងបែមែផលទេលេងតដៃចុយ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  fuck ចុយចុយអឺអូគីងគីងគីងអូអានេះបើខែលេងមួយយើងអូ fuck fuck you មុននឹងបញ្ចប់វីដេអូខ្ញុំសូមសំណូមពរឲ្យអ្នកនាងកុំភ្លេចពេលបានមើលវីដេអូខ្ញុំហើយចុច like ហើយ subscribe ដាក់ញ៉ាំកណ្ដឹងឲ្យខ្ញុំម្នាក់មួយដើម្បីលើកទឹកចិត្តឲ្យខ្ញុំមានកម្លាំងធ្វើវីដេអូតហើយអ្នកនរគ្នាមានចម្ងល់អីគេឬក៏ចង់ឲ្យខ្ញុំធ្វើវីដេអូពីអីបរៀនធ្វើ farm របៀបលេង PVP ចេះរបៀបដាក់អា mod ហើយ map នេះអានេះ version 1.21.1អញ្ចឹងអ្នកនរអាចសំណូមពរបានចាខ្ញុំអាចបើទំនេរខ្ញុំអាចចេញវីដេអូប្រាប់ពីរបៀបដាក់ map របៀបអីណាអ្នកនរអាចសំណូមពរបានឲ្យខ្ញុំលេង game អីគេឬក៏ចង់ឲ្យខ្ញុំលេងពីអីទៀតឥឡូវខ្ញុំអាចធ្វើវីដេអូពី game ផ្សេងបានច្រើនហើយសារកុំព្យូទ័រខ្ញុំអាចលេង game អីក៏បានដែរលើផែនដីហ្នឹងនិយាយទៅឲ្យមានហើយវីដេអូហ្នឹងក៏ឈានដល់ទីបញ្ចប់ដែរនៅមើលទៀតកុំភ្លេចចូលទៅចុច like ហើយ subscribe វីដេអូខ្ញុំទាំងអស់គ្នា។